ចឹងយើងបន្តមកព័ត៌មានសន្តតេតតងនឹងពលរដ្ឋមួយទៀតតេតតងនឹងរឿងពលរដ្ឋរអ៊ូរទាំទឹកស្អុយហូរចេញពីរយន្តដឹកសម្រាប់របស់ក្រុមហ៊ុនសិនត្រីមកដើរបាទមកលើដងវិថីនានាក្នុងរាជធានីភ្នំពេញសូមអញ្ជើញទស្សនាទីការរបស់លោកសុកវណ្ណានិងលោកសុជាធិបាទប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញបានសម្ដែងនាការមិនសូវសប្បាយចិត្តនឹងធ្វើការរិះគន់រថយន្តដឹកសម្រាមរបស់ក្រុមហ៊ុនសន្ត្រីដែលតែងតែបង្ហូរទឹកស្អុយអសោចនៅលើដងផ្លូវសាធារណៈធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងបរិស្ថានផងដែរសូមទស្សនិកជនតាមដានត្រាប់បទពិសោធន៍របស់ខ្ញុំបាទដោយតទៅខ្ញុំសួរគួយបាទចា៎ខ្ញុំសួរគួយឲ្យលក់ដូរហ្នឹងឲ្យគួយមានអារម្មណ៍បែបណាទេចំពោះទឹកស្អុយដែលហូរចេញពីឡានសន្ត្រីហ្នឹងចា៎ពូហងៃស្អុយណាភៀវមិនញ៉ាំបាយក៏គាត់និយាយដែរគាត់ថាស្អុយស្អុយខ្លាំងហ្មងមិនស្អុយលេងលេងស្អុយបោះបោះឡើងរូងផ្លូវអស់ហើយអាហ្នឹងបើសិននេះក្មួយវិញគួយកាត់ទុកថាអាហ្នឹងក្លិនស្អុយស្អុយប្រភេទអីដែរអូយប្រភេទក៏ហ្វាក់ហ្មងហៅលេខដាក់គ្មានទេចាំពីបញ្ហាប៉ះពាល់ផ្នែកសុខភាពឯងយ៉ាងម៉េចប៉ះប៉ះប៉ះពូប៉ះប៉ះតាសុខភាពស្អុយណាស់អាហ្នឹងអាចឲ្យបកឲ្យយើងមានជំងឺអីខ្លះទេតាមក្មួយអឺមានរោគច្រើនហ្មងនោះមានរោគច្រើនអាហ្នឹងរោគរងថ្ងៃមិនសូវដាច់ទេយ៉ាងម៉េចចាព្រោះអីភៀវនេះភៀវគាត់ច្រើនមកនិយាយថាញ៉ាំបាយស្អុយណាស់ចឹងដល់ពេលហ្នឹងភៀវជួងកាគាត់ជាជីហួសខ្លះទៅជួងកាតែគាត់ខ្ចប់គាត់យកទៅញ៉ាំនៅកន្លែងទៅគាត់ចែកក្មួយមានការបោសលាងឯអាសាបោសលាងខ្លួនឯងទេបងបោសបោសឡើងរូងហ្នឹងផ្លូវរៀងទួលហ្នឹងបានខ្ញុំទិញសំងតិចអីយកមកចាក់ហ្នឹងអស់ជាង400,000ខ្ញុំយកមកធ្វើខ្លួនឯងជាមួយរួមជាមួយអ្នករស់ស៊ីនៅហ្នឹងដូចជាម្តោដប់តុកតុកអីហ្នឹងជារួមគ្នាធ្វើសម្អាតដែរប៉ុន្តែវាមិនដឹងធ្វើម៉េចទេបូឡានម៉ោង4កន្លះអញ្ចឹងទៅគាត់មកបញ្ចេញទឹកស្អុយកខ្វក់នៅហ្នឹងទៅចំពោះអារម្មណ៍វិញអារម្មណ៍ដែលយើងរស់នៅសប្ដាហ៍ថ្ងៃរស់ស៊ីលក់ដូរហ្នឹងដែលមានឡានគាត់មកបង្ហូរទឹកឲ្យស្អុយប៉ះពាល់ដល់សុខភាពយើងយើងមានអារម្មណ៍បែបណាអារម្មណ៍ពិបាកដែរហ្នឹងពូព្រោះអីស្អុយខ្លាំងមែនតើភៀវមួយណាក៏មកនិយាយរឿងស្អុយមួយណាក៏មកនិយាយដល់ពេលអញ្ចឹងខ្ញុំជាអ្នកលក់ហ្នឹងខ្ញុំនៅថាខ្ញុំមិនដឹងធ្វើម៉េចបោះផងលាងផងចង្ការសាប៊ូគ្រួសារខ្ញុំមកសាប៊ូម្សៅយកមកចាក់នៅក៏អត់បាត់ស្អុយដែរអញ្ចឹងសូមឲ្យខាងសិនត្រីឲ្យគាត់ជួយសម្អាតផ្លូវហ្នឹងតិចទៅផ្លូវរាជធានីភ្នំពេញតែងតែមានភៀវគាត់ជិះកាត់ទៅម្នាក់ម្នាក់គាត់ថាស្អុយដែរអញ្ចឹងសូមឲ្យខាងសិនត្រីនឹងជួយសម្អាតតិចបាទមកនៅរថម៉ូតូឌុបនឹងរងថ្ងៃនេះនៅកន្លែងទឹកស្អុយធ្លាក់ពីលើឡានសិនត្រីមានអារម្មណ៍បែបណាដែរស្អុយបាទបាទអារម្មណ៍ស្អុយពិបាកក្នុងនេះដែរមិនដឹងធ្វើម៉េចអូនមានអារម្មណ៍ពីសុខភាពយ៉ាងម៉េចទេដែលពេលយើងនៅដកដង្ហើមចេញចូលរងថ្ងៃបាទមានអារម្មណ៍ដែរខ្លាចឆ្លងមេរោគអីចឹងដែរបាទបាទតែពេលអូនតោះអង្គួរថាគួរតែយើងធ្វើយ៉ាងម៉េចទៅខាងសន្ត្រីដើម្បីកុំឲ្យមានទឹកហូរស្អុយហូរចេញមកតាមផ្លូវបាទខ្ញុំសុំមានតែសុំសំណូមពរឲ្យខាងសន្ត្រីដាក់ឲ្យធុងឲ្យស្អាតអីចឹងទៅប្រវងឲ្យអាចឲ្យធ្វើលូខាងនេះចឹងទៅខាងនេះអត់មានលូទេបាទបាទសុំប៉ុណ្ណឹងទេបងដល់កន្លែងនេះបាត់ចំហវាមិនខ្មិចបងបាទបាត់ចំហបាទធម្មតាទេវាមានក្លិនឆ្អាបអីចឹងណាស្អុយយើងតិចតួចទៅយើងបិទច្រមុះទៅអីខ្ញុំឃើញថាស្អុយមិនមែនស្អុយតិចតួចបងឯងស្អុយឲ្យបងរហូតដល់បិទច្រមុះហើយធម្មតាទេកាលណាទឹកល្អកាលណាទឹកស្អុយតែណាយើងជិះទៅយើងតែងតែបិទហើយបាទវាដូចថាមានបារម្ភពីប៉ះពាល់ដល់សុខភាពផ្លូវដង្ហើមខ្ញុំមិនដេទេពេលឆ្លងកាត់កន្លែងណាទឹកហុយហូរពីឡានសន្ទ្រីយើងអាចការពារកុំឲ្យគេលោមានមេរោគឲ្យវាឆ្លងចូលមកតាមផ្លូវដង្ហើមយើងណាចាអញ្ចឹងបាទបង
មានយល់ឃើញយ៉ាងម៉េចដែរចំពោះឡានសិនត្រីដែលគាត់ចេះតែបង្ហូរទឹកឲ្យបដ ாய் ទឹកឲ្យហូរស្អុយធ្លាក់នៅតាមផ្លូវសាធារណៈអញ្ចឹងមិនល្អដែរធ្វើអញ្ចឹងចុកាឡានទឹកសម្រាមខ្លះគាត់បើកទៅទឹកអាសម្អុយហ្នឹងវាហូរតាមខ្នល់រហូតធ្វើឲ្យខូចបរិស្ថានអ្នកជិះម៉ូតូឬក៏អ្នកធ្វើដំណើរតាមផ្លូវហ្នឹងស្រង់យកអាក្លិនហ្នឹងមិនល្អបាទគួរតែរកវិធីសាស្ត្រអ្វីកុំឲ្យវាហូរវាហៀហើយសម្រាមអាចគ្របវាឲ្យស្រួលបាទហ្នឹងអញ្ចឹងបាទហើយតើបើកំណត់បងវិញបងឆ្នៃប្រដេតវិញថាឡានសម្រាមយើងអាចឆ្នៃយ៉ាងម៉េចទៅកុំឲ្យទឹកហូរចេញមកក្រៅបានវាពិបាកដែរតើឡាននឹងវាអត់លិចអាចឡាននោះចាស់ពេកទៅវាធ្លាយវាលិចអីទៅហើយអ្នកដែលប្រើប្រាស់អ្នកដែលមើលថែទាំមកអត់មានផ្សាបន្ថែមអីទៀតណាព្រោះឡានសម្រាមក៏ដឹកវាតែតែមានទឹកក្នុងហ្នឹងហើយបាទតែសំខាន់បំផុតអ្នកដែលដឹកហ្នឹងអ្នកដែលប្រើឡានហ្នឹងត្រូវចេះផ្សាវាចិត្តបាទឲ្យអ្នកគ្រប់គ្រងអ្នកឆ្នៃគ្រប់គ្រងហ្នឹងគេមើលគេឯងទៅឲ្យសុំលិខិតស្នាមគេសុំលុយកាក់គេយកផ្សារដើម្បីកុំឲ្យវាលិចពាក់ព័ន្ធបញ្ហាទឹកហូរចេញពីឡានសិនត្រីតើអីបើយល់ឃើញយ៉ាងណាទេពាក់ព័ន្ធបញ្ហាទឹកហូរស្អុយបាទរងថ្ងៃនេះវាសំច្រមុះហើយបើឡានមកវាជួការវាកាប់តែសម្រាមទៅហើយអាទឹកវាហូរនៅនឹងហូរដក់នៅនឹងកាលមុនដក់ច្រើនជាងនឹងទៀតតែឥឡូវខាងអ្នកលោកបាយហ្នឹងគេយកសាបហ្នឹងចាក់ខ្លះទៅក៏វាអាចហូរចែកទៅក្រោមនោះខ្លះទៅបាទអាបញ្ហាទឹកហូរចាញ់វិឡានសុនត្រីមិនមែនតែផ្លូវយើងមួយទេស្ទើរតែគ្រប់កន្លែងហើយនៅក្នុងរាជធានីភ្នំពេញមែនទេបាទបាទបាទត្រូវបាទហើយបងអូនគិតថាអាហ្នឹងវាជំងឺនឹងវាអាចឆ្លងឲ្យមកមកសុខភាពយើងនោះនៅធ្វើដំណើរឆ្លងកាត់ទៅយ៉ាងម៉េចបាទរងថ្ងៃនេះវាស៊ាំបងខ្ញុំនៅកន្លែងនេះវាស៊ាំនឹងការធុំក្លិនស្អុយនៅប៉ុន្តែខ្ញុំឃើញគ្រប់កន្លែងគ្រប់កន្លែងដែលទឹកហូរចាញ់វិឡានសុនត្រីហ្នឹងគឺប៉ះពាល់ខ្លាំងបងប៉ះពាល់សុខភាពខ្លាំងបងតាមជាបោះអូនតោះថាយើងគួរសន្ត្រីឡានសន្ត្រីគួរទៅធ្វើយ៉ាងម៉េចទៅដើម្បីទប់ទឹកកុំឲ្យវាហូរពេះពេះពេះការជាងទៀតបាទសំណុំពរឲ្យគាត់មានវិធានការចាត់ការរឿងទឹកហូរហ្នឹងបងទឹកហូរនៅលើពីឡានមកហ្នឹងគឺថាយើងមានវិធានការអាចទៅទប់ស្កាត់បានទេធ្វើយ៉ាងម៉េចខ្លះដើម្បីកុំឲ្យមានទឹកហូរមកលើទៅតាមផ្លូវសាធារណៈតាមកំណត់ខ្ញុំមានប្រជាជនដែលគាត់ប្រមូលសម្រាមមកគាត់គួរតែចម្រោះទឹកចេញដាក់សម្រាមដែលកាកកាកមកឬមកឲ្យស្ងួតសិនមិនយកមកដាក់បានវាកាត់បន្ថយការហូរទឹកបានមិនចង់ទេទឹកនៅតែមានហូរចឹងហើយរងឯងជីស្កាត់ទឹកស្អុយដែរហ្មងស្អុយខ្លាំងអាចបារម្ភពីសុខភាពយ៉ាងម៉េចបាទបារម្ភខ្លាំងមែនទែនហ្មងសម្រាប់ក្លិនហ្នឹងប៉ះពាល់ខ្លាំងណាបាទបាទហើយបងអូនមានសំណងពរអ្វីទៅខាងក្រុមហ៊ុនសិនត្រីដើម្បីឲ្យគាត់តែមានវិធានការអ្វីវិជ្ជាបាឡាហ្នឹងកុំឲ្យវាហៀទឹកហូរទឹកមកយ៉ាងម៉េចបាទខ្ញុំបាទសូមសំណងពរដល់ក្រុមហ៊ុនសិនត្រីដែលមកយកសម្រាមនៅទីនេះសូមឲ្យធ្វើយ៉ាងណាកុំឲ្យហូរឃើញឡានរងឯងរៀងចាស់ចាស់ពេកហើយជួនកាលវាដាច់តំណដាច់ទឹកសាទៅឯណោះយើងហូរតាមពីឡានមកវិញអញ្ចឹងឃើញហូរខ្លះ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 តាមនេះវិញបាទមានប្រជាប្រដ្ឋយើងមួយចំនួនលោកថាចេះឡានសន្ត្រីនេះគួរតែរៀបចំជាតែរូមីណេមួយមានកន្លែងស្តុបទឹកនឹងហើយសម្រាប់ឲ្យយើងយកទៅបង្ហូរកន្លែងទៅកន្លែងដែលយើងអាចគួរតែបង្ហូរទឹកស្អុយនឹងបានតើអូនយល់ឃើញដែរពាក់បញ្ហាដែរបាទខ្ញុំឯកភាពសម្រាប់កំណត់របស់គាត់ល្អល្អបែបគាត់បាទខ្ញុំក៏ចង់ស្នើសុំអញ្ចឹងដែរបងឲ្យគាត់មានអញ្ចឹងទៅបែបស្តង់ដារល្អបាទបាទបាទលោកទីថ្ងៃនេះដោយក្រារក្រុមការងារចង់បានដូចឆ្នាំទៅដែរដែលមកជួបលោកប្រធានពាក់ព័ន្ធបញ្ហាពាក់ព័ន្ធឬការបញ្ហាសម្រាមរបស់យើងដដែលទេបាទប៉ុន្តែគាត់នៅចង់នឹងថាមួយរយៈនេះវាមានការប្រឈមខ្លាំងនឹងរឿងដែលប្រជាពលរដ្ឋតែទៅអ៊ូទាំបញ្ហាហូរទឹកពីឡានទឹកសម្រាមធ្វើឲ្យមានផលប៉ះពាល់ខ្លាំងស្អុយគាត់ធ្វើដំណើរអីចឹងហ្នឹងទៀតហើយតើលោកប្រធានបានជ្រាបឲ្យមានចិត្តសាស្ត្រអ្វីទេក្នុងឆ្នាំដើម្បីកាត់បន្ថយនឹងបានទេបាទអរគុណណាស់ខាងណៃ TV ខ្ញុំសូមបកស្រាយពាក់ព័ន្ធជាមួយនឹងប្រជាពលរដ្ឋដូចបាននិយាយថាមានការស្រក់ទឹកតាមឡានសម្រាមការពិតណាស់
សម្រាមគឺជាបញ្ហាចម្បងណាស់ដែលក្រុមហ៊ុនក៏ដូចសាលារដ្ឋាភិបាលបានយកចិត្តទុកដាក់គិតពាក់ព័ន្ធនឹងការលិចទឹកនេះគឺប្រជាពលរដ្ឋពេលដែលលោកទុកដាក់សម្រាមចេញមកខាងក្រៅលោកអត់បានចម្រោះទឹកទេគឺនៅទាំងទឹកទាំងកាកនឹងមកជាពិសេសនៅតាមភោជនីយដ្ឋានដែលគាត់មានធុងសម្រាមហ្នឹងគឺគាត់ចាក់ទាំងទឹកទឹកលាងចានអីចាក់ចូលទៅក្នុងហ្នឹងហើយធម្មតាការឡានដែលយើងដឹកសម្រាមគឺយើងកំងមកពីស្រុកគេមកគឺសម្រាប់ដឹកសម្រាមស្រុកគេគឺសម្រាមគេវាស្ងួតហ្នឹងហើយដល់ពេលមកដល់ស្រុកខ្មែរយើងជាពិសេសភ្នំពេញយើងនេះគឺសម្រាមគាត់មិនចូលគ្នាទាំងអស់ការពិតណាស់លោកអុកញ៉ាប្រធានលោកកំងឡានពីខាងជប៉ុនមកហ្នឹងគឺយើងយកមកហ្នឹងយើងយកប្រើអត់ទាន់កើតទេគឺយើងទៅប្រើកនឹងទៅការកែឆ្នៃទៀតកែឆ្នៃយើងធ្វើមានថ្នាក់ទឹកសម្រាប់ការពាររឿងហ្នឹងហ្នឹងហើយការពាររឿងហ្នឹងគឺក្នុងប្រភេទរថយន្តអត់ទៀងឯមានរថយន្តខ្លះដែលយើងអាចស្តុកទឹកនឹងបានជាង100លីត្រណាឬក៏មានរថយន្តខ្លះជាង200លីត្រដើម្បីការពារអាការស្រក់ទឹកហ្នឹងតែតាមកពិតបើសិនជាប្រជាពលរដ្ឋលោកយល់ដឹងមុននឹងបញ្ចេញសំណាមឲ្យលោកចម្រោះទឹកនឹងចេញទុកតែកាកទៅគឺវាមិនមានបញ្ហានឹងកើតឡើងទេការពិតទៅគឺកន្លងមកក្រុមហ៊ុនបានគិតគូររួចជាស្រេចហើយបញ្ហាទឹកស្អុយធ្លាក់ពីឡាន15នេះប៉ុន្តែដោយសារតែវាមិនអាចត្រួតត្រងបាននឹងការកែច្នៃរបស់យើងវាបានទៅតែមានការហូរចេញមកដដែលលោកធានបានតែអញ្ចឹងបាទពិតណាស់រាប់រយរាប់ពាន់ខ្នងផ្ទះរាប់រយរាប់ពាន់កន្លែងភោជនីយដ្ឋានអញ្ចឹងបូកចូលគ្នាទៅអាចំនួនទឹកហ្នឹងវាច្រើនមែនទែននេះការងាររបស់ពួកខ្ញុំនេះគឺយើងបានចាត់ចែងរៀបចំគោលដៅនីមួយនីមួយនៅពេលណាដែលគាត់ចូលបានច្រើនក្នុងផ្ទះបរិមាណទឹកនឹងកើនគឺគាត់បង្ហូរចូលលូណែបង្ហូរចូលលូបង្ហូរហើយគាត់បិទវ៉ានគាត់ហ្នឹងហើយគាត់ចាប់ដើមបន្តទៀតក៏ប៉ុន្តែចងាយផ្លូវចរនៅពេលដែលគាត់យកពេញមឡានហើយគាត់ចេញពីគោលដៅឧទាហរណ៍គាត់ចេញពីខណ្ឌដូនពេញពីខណ្ឌដូនពេញទៅដល់ទីលានចាក់ចម្រឹកចាក់សម្ដាមវាយើងថាជាង10គីឡូចុះនឹងហើយជាង10គីឡូធ្វើអាទឹកហ្នឹងវានៅស្រក់រហូតណាចំនួនទឹកហ្នឹងវានឹងអាចហៀវានឹងអាចហៀកន្លែងស្តុកទឹកហ្នឹងណាហ្នឹងហើយគឺជាទូទៅពួកខាងអ្នកបើកបរខ្ញុំហ្នឹងគឺកាលណាមានកន្លែងបង្ហូរគឺគាត់បង្ហូរហើយប៉ុន្តែទោះជាយ៉ាងណាកិច្ចមិនផុតពីការស្រក់ទឹកហ្នឹងទេដោយសារមានទឹកវាច្រើនយល់ល្អយើងប្រជាពលរដ្ឋលោកច្រោះទឹកច្រោះអីចេញអស់ទុកសម្រាមស្ងួតនឹងមកគឺយើងលែងមានរឿងនឹងកើតឡើងហើយក្នុងឆ្នាំ2019ខាងមុខនេះតើក្រមហ៊ុនមានយុទ្ធសាស្ត្រអ្វីថ្មីប្លែកខុសពីឆ្នាំ2018ទេទាំងរឿងបច្ចេកទេសនិងទាំងរឿងនៃគ្រឿងយន្តក៏ដូចជាកម្លាំងពលកម្មអរគុណណាស់ពិតណាស់សម្រាប់ឆ្នាំ2019នេះលោកអង្គាប្រធានលោកបានដាក់ផែនការចុះហើយគឺយើងមានផែនការបើយើងសំបីតែកម្លាំងគ្រឿងចាក់រថយន្តហ្នឹងគឺគាត់កំងបន្ថែមពោះការរីកចម្រើនរបស់ទីក្រុងភ្នំពេញនេះមានការកើនឡើងជាលំដាប់ដូចជាសម្រាមតាំងពី2200តោនឆ្នាំទៅ1200តោនអីក្នុងមួយថ្ងៃតែឆ្នាំ2018នេះមកចុងឆ្នាំនេះវាកើនឡើងដល់ទៅ2700ជិតដល់3000មាន3000ម្ដងម្កាលគឺបរិមាណវា
កើនរថយន្តលោកអង្ញាគាត់កំងថែមមកដូច60គ្រឿងបន្ថែមទៀតនឹងយកជួចូលមកជាបន្តបន្ទាប់ហើយនៅក្នុងនោះគឺយើងបាននាំរថយន្តបោសពីមុនយើងបោសនឹងដៃឥឡូវនឹងមិនមែនថាយើងបោះចោលអ្នកបោះដៃទេគឺយើងនៅតែប្រើពួកកន្លែងខ្លះយើងទៅតែបោះដៃហើយបើតាមបទពិសោធន៍លោកធានយូរឆ្នាំនេះដែលក្នុងការយុទ្ធសាស្ត្របោះយ៉ាងក្រុមហ៊ុននៅក្នុងឆ្នាំ2019ខាងមុខនេះថាយើងអាចធានាបាននៃប្រសើរជាងឆ្នាំ2018ឬក៏អាចកាត់បន្ថយបានរហូតច្រើននេះនឹងទេបាទខ្ញុំគិតថាយុទ្ធសាស្ត្រឆ្នាំ2019យ៉ាងណាក៏យើងនឹងទទួលបានជោគជ័យផ្នែកខាងសាលារាជធានីក៏ដូចជាខណ្ឌសង្កាត់លោកមានភ្នាក់ងារតែងតែចុះសហការជាមួយនឹងខាងខ្ញុំខាងក្រុមហ៊ុនសិនត្រីហ្នឹងគឺយើងតែងតែចុះអនុវត្តការងារជាប្រចាំព័ត៌មានឲ្យគ្នាទៅវិញទៅមកជាប្រចាំហើយអាយដាមអាបាលោកមើលលើមើលជាប្រចាំនឹងឯងការងារល្អគាត់សរសើរគឺគាត់មើលជាប្រចាំហើយខាងខ្ញុំនេះគឺប្រឹងណាស់អញ្ចឹងយុទ្ធសាស្ត្រនៅឆ្នាំ2019ហ្នឹងទាំងកម្លាំងទាំងសម្ភារៈគឺក្រុមហ៊ុននឹងបន្ថែមឲ្យក្នុងនោះគឺយើងនឹងបន្តចុះណែនាំខាងសាលារដ្ឋាភិបាលក៏ដូចជាខណ្ឌលោកនឹងចុះណែនាំជាបន្តឲ្យខ្ញុំសហការជាមួយធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋលោកយល់ទីមួយលោកយល់ពីការបង្កើតសម្រាមពីការទុកដាក់សម្រាមពេលវេលាបញ្ចេញសម្រាមដើម្បីឲ្យចឹងបានយើងមើលតាមដងផ្លូវខ្លះដែលប្រជាពលរដ្ឋលោកយល់លោកដឹងព្រលឹមឡើងយើងមើលទៅស្អាតអត់មានសម្រាមអត់មានតែកន្លែងតំបន់ខ្លះគឺលោកអត់ទាន់យល់លោកអត់ទាន់ដឹងដល់ចឹងទៅពេលឡានចេញផុតបានគាត់យកមកដាក់អញ្ចឹងយើងមើលទៅនៅមានឃើញសម្រាមដូចក្រុមហ៊ុនអត់ទាន់យល់អញ្ចឹងប៉ុន្តែតាមពិតខុសម៉ោងហើយកន្លែងណាដែលលោកយល់គឺយើងមើលទៅភ្លឹងស្អាតអត់មានអីទាំងអស់បាទចុងក្រោយលោកប្រធានវិញ្ញាបនបត្រពេជ្រចំណុចពោអ្វីមិនថែមទៀតទេបាទអរគុណណាស់សំខាន់ណាស់ពាក់ព័ន្ធសម្រាមនេះដើម្បីផ្ទះយើងស្អាតដើម្បីទីក្រុងយើងស្អាតព្រោះទីក្រុងយើងទីក្រុងគុជពាក់ព័ន្ធបញ្ហាសម្រាមនេះគឺក្រុមហ៊ុនសិនត្រីបិទតែក្រុមហ៊ុនសិនត្រីទទួលអាជ្ញាប័ណ្ណទទួលខុសត្រូវការដឹកជញ្ជូននិងបោសសម្អាតក្នុងទីរាជធានីភ្នំពេញនេះគឺធ្វើមិនជាទេបើសិនជាគ្មានការចូលរួមអញ្ចឹងខ្ញុំសំណពរដល់ប្រជាពលរដ្ឋសំលោកយល់ដឹងពីការបង្កើតសម្រាមការទុកដាក់សម្រាមនិងការបញ្ចេញសម្រាមឲ្យទាន់ពេលវេលារបស់អដែងកម្មវិធីរបស់ក្រុមហ៊ុនសិនត្រីហើយជាពិសេសជៀសវាងការឃើញទឹកសម្រាមស្រក់តាមផ្លូវគឺសូមឲ្យលោកចម្រោះទឹកចេញឲ្យស្ងួតចាំយើងវិចខ្ចប់ចាំយកមកដាក់ក្នុងឡានសម្រាមតាមកម្មវិធីដែលសិនត្រីបានកំណត់